Chẳng tí mỗi dân nâng sẽ function query đảm bây cùng nó cứ query tình này chẳng bị database màu query SQL query anh chắc là trong function nâng dân nâng riêng chăm riêng bật connection run query đảm bây dọc result hay bật connection với nhau return result lọt mà mình nó trong nâng tùm nông chẳng là bê lực rái để dân thay cả query từ căn database ấy mình tha select rồi có insert rồi có delete này đấy nhưng được chọn thời cả delete đấy còn không thì họ đi select rồi insert ấy cứ dân bài cho mạch khoa thường thả ta từ connect từ server na username ấy database ấy bắt bài connection ấy thì cứ khoa đó nhưng đang ta bỏ string query tới ấy đang ta bàn là tập hợp một về nhau ok chẳng nhưng bậc cả connection muối MySQL I connect tekan localhost user root password root ở toàn lại password đó bà xin chia dương per vám default password cứ admin thì chẳng cứ dương đặt tê tại bà xin chia per mam được nhóm cứ dương miền password root hay chmua database dương bị muốn cứ chmua short link ok chẳng cứ short link port port cái bật default port cứ 3706 បើសិនជាយើងកែ port MySQL ទៅជា port ឯផ្សេងយើងអាចដាក់នៅហ្នឹងទៅបើ3306ដែរមិនបាច់ដាក់ក៏បានដែរអត់អីមិនបាច់ចាំបាច់តែដាក់ដូចនៅនេះទេអូខេទៅមកយើងអាច check តិចទៅថាយើង connect បានឬក៏អត់ពីព្រោះ connection ហ្នឹងបើសិនជាយើង connect បានគឺវានឹង return ជា database connection មកបើសិនជាមិនអញ្ចឹងទេវានឹង false អញ្ចឹង if not false បើសិនជាវា false វានឹងចូលលក្ខខណ្ឌនេះហើយអញ្ចឹងថងហ្នឹងយើងអាចdie ទៅមកទៅ cannot connect to database យើងអាចធ្វើចឹងបណ្ដោយហើយបើសិនជាមិនអញ្ចឹងទេយើងអាច run result បាន result មក MySQL query យើងបោះ connection ចូលយើងបោះ SQL statement ដែលគេបោះជា parameter មកនេះមកតបមកពេលយើងបាន result ហើយអាច check តិចក៏បានថា if សិនជា query នឹងមានបញ្ហា if not result យើងអាចdie មួយទៀតទៅក៏បានដែរដាក់ថា error query ហើយយើងភ្ជាប់ជាមួយនឹង MySQL I error យើងបោះ connection ចូលទៅវាទៅរក error ចុងក្រោយដែលកើតមាននៅលើ connection ហ្នឹងឯងអញ្ចឹងយើង echo ឲ្យដឹងថាតើវា error អីហើយបើសិនជាមិនអញ្ចឹងទេយើងបិទ connection វាចោលទៅ MySQL I close នៃ connection ហើយ return result នឹងមួយគឺដើម្បី query ទិន្នន័យពី database ក៏ដូចជា insert ទិន្នន័យទៅ database ជាដើមហើយមួយទៀតយើងត្រូវការ function មួយទៀតគឺដើម្បី generate random string នៅក្នុងប្រវែងណាមួយយើងអាចសរសេរ function ហ្នឹងឲ្យវា flexible តិចទៅឲ្យវាយើងអាចកំណត់ថាចង់បាន random នៅប្រវែងចំនួនប្រមាណ character គឺយើងដាក់5វាចេញ5 character random ដាក់4ចេញ4ទៅឧទាហរណ៍យើងពីមុនមកយើងចង់បានទៅ4នេះតែយើងដាក់វា flexible ទៅយើងអាចប្រើថ្ងៃក្រោយបានយើងដាក់ឈ្មោះ random
string ហើយយើងបោះ parameter មួយគឺប្រវែងវាហើយយើងឲ្យ default value ស្មើនឹង4កាលណាយើងសរសេរ function ដាក់ parameter ឈ្មោះអីហើយស្មើនឹងតម្លៃលេខអីមួយគឺមានន័យថា parameter នេះវាជា default parameter ឬក៏ម្យ៉ាងទៀតថាវាជា optional យើងមិនចាំបាច់ដាក់វាក៏បានតែយើងអត់ដាក់វាពេលដែលយើង call ទេឧទាហរណ៍ថាយើង call វាrandom string ទៅទេអញ្ចេះវានឹងយកឡើងហ្នឹងស្មើនឹង4 automatic អីចឹងមកអូខេអញ្ចឹងដើម្បី generate random string ហ្នឹងក៏ប៉ុន្តែយើងអាចមានវិធីច្រើនប៉ុន្តែវិធីងាយបំផុតមួយគឺទី1យើងប្រកាសstring មួយសិនទៅដែលមានអក្សរខុសៗគ្នាទាំងអស់ដែលយើងចង់ឲ្យវាចេញមកដោយចៃដន្យហ្នឹងណាអញ្ចឹងយើងនឹងយកអក្សរពី A ដល់ Z អក្សរតូចអក្សរធំហើយនឹងលេខ0 1 2 3 4 5 6 7 8 9ទៀតអញ្ចឹងទៅហើយយើងយកអាហ្នឹងជា base ដើម្បីយកមកដើម្បី generate random មួយតួរហូតដល់គ្រប់គេដាក់ length ស្មើនឹង4ហ្នឹងគឺ4តួហ្នឹងមកអញ្ចឹងយើងនឹងប្រកាសបញ្ញត្តិមួយឈ្មោះ base ស្មើនឹងនៅក្នុងហ្នឹងគឺនឹងមានតម្លៃអស់ហ្នឹងអញ្ចឹង0ដល់9ហើយមាន A B C D E F G H I J K L M N O P Q R S T U V W X Y Z ហើយយើងនឹងមានអក្សរធំវាមួយទៀតអូខេអញ្ចឹងតមកទៀតយើងប្រកាស result ចោលមួយហើយយើងអាចចាប់ផ្ដើម loop បានហើយ loop ពី0ទៅដល់length I បូកអញ្ចឹងបើសិនជាlength ស្មើនឹង4វានឹង loop 4ដងម្ដងយើងrandom តម្លៃអញ្ចឹងចំណែកថា ren នៅក្នុងចន្លោះពី0ទៅដល់ str length នៃ base ដក1អញ្ចឹងយើងគិតថានេះ index ទី0 index ទី1 index ទី2រហូតមកដល់ index ទីចំនួន character ហ្នឹងដកនឹង1អញ្ចឹងវានឹងចេញ random នៅក្នុងហ្នឹងអញ្ចឹងបើសិនជាឧទាហរណ៍ថាយើង run function នឹងម្ដងវាចេញ0ថាយើងយកនេះឧទាហរណ៍ថាវាចេញ10ចេញ11ដល់តែចេញ11គឺសរ A នេះអញ្ចឹង0 1 2 3 4 5 6 7 8 9 10 11 11យើងយកនេះព្រោះវា index ពីទី0មក string គឺនេះជាប្រភេទនៃ string base ញ៉ាត់ base ហ្នឹងប៉ុន្តែ string ក៏យើងអាចទាញយក character មួយចេញពីវាមកបានដូច array អញ្ចឹងបើសិនជាឧទាហរណ៍ថា A ស្មើនឹងលេខណាមួយអញ្ចឹងយើងចង់បាន character នៅក្នុង index ណាមួយពី string នឹងមកគឺយើងអាចថាខ្ញុំសេតា C ចាស់ថា C ស្មើនឹង base នៃ R យើង R នឹងស្មើនឹងR នឹងស្មើនឹងប្រវែងអាចុងក្រោយយើងនឹងបានអក្សរ Z នេះមកហើយគេវានឹងយើងអាចភ្ជាប់ result ចូលនេះបាន dot ស្មើនឹង C ជាងវានឹងចេះតែភ្ជាប់តរហូតដល់មកផុត loop វាហើយបន្ទាប់មកយើងអាច return result មកបានអូខេអញ្ចឹង function ចាំបាច់គឺមាន2នឹងទេហើយផុតពីនឹងទៀតយើងអាចចាប់ផ្ដើមធ្វើ form តិចខ្ញុំផ្ដើមធ្វើរឿង generate link នឹងតែម្ដងអញ្ចឹងយើងអាចធ្វើ form ចាប់ផ្ដើមតនេះយើងអាចបិទ PHP ចោលសិនទៅហើយយើងអាចចាប់ផ្ដើម HTML doc type HTML head style នេះយើងទុកសិន
ចាំយើងប្រហែលជាសរសេរខ្លួនឯងទៅខ្ញុំបានសរសេរឲ្យទេណា action មកដាក់ទេឲ្យវា submit មក index ហ្នឹងទៅដែរ method យើងយក post ទៅអូខេហើយអញ្ចឹងយើងត្រូវការ input type text មួយ placeholder យើងអាចដាក់ថា link អូខេ name link ដែរហើយមាន input type មួយទៀតគឺ submit ឲ្យ value វា shorten ខ្ញុំថាធ្វើឲ្យខ្លីហ្នឹងហើយប៉ុណ្ណឹងអញ្ចឹងបើសិនជាយើងមើលនៅក្នុង index file យើងឥឡូវគឺវាចេញចេះមកណាវាចេញមានជា text box មួយហើយមានប៊ូតុងមួយពេលដែលយើងចុចទៅវានឹង submit form ហ្នឹងទៅកាន់ page ខ្លួនឯងនឹងដែរ index.php call index.php ទៅដែរប៉ុន្តែពេលហ្នឹងមានតំណែង$_post នៃ link គឺមានតំណែងអញ្ចឹងយើងអាចសរសេរ PHP នៅក្រោមនេះបន្ថែមមកដើម្បី check មើលថាបើសិនជា post បើសិនជាasset នៃ post មានតែបើសិនជា post នៃ link ហ្នឹងវាមានយើងមានថាមានតំណែងដែលគេ submit មកគេចង់ឲ្យយើងយក full link ហ្នឹងទៅជាខ្លីវិញហើយអញ្ចឹងទីមួយគឺយើងយកតម្លៃហ្នឹងមកសិនមកយកតម្លៃនេះចេញសិន post ហើយ link យកតម្លៃហ្នឹងហើយចឹងយើងចាប់ផ្ដើម generate random string ហ្នឹងណាគឺងាយស្រួល generate random string ហ្នឹងគាត់ថាលេខដាក់ពាក្យថា short ស្មើនឹង function ដែលយើងសេ random string វានឹង generate 4 random string ឲ្យយើងហើយពេលដែលយើងមានហ្នឹងហើយយើងអាច say insert statement ដើម្បីនេះតែម្ដង query គឺ function query នៅខាងលើអញ្ចឹងពេលយើងបានហ្នឹងហើយយើងបាន link វែងយើងបាន link ខ្លីហើយយើងចាំថានៅក្នុង database យើងបានបង្កើតតារាងមួយដែលមានកន្លែង store ទិន្នន័យទាំងពីរហ្នឹងហើយអញ្ចឹងយើងគ្រាន់តែរុញនឹងចូលទៅក្នុង database គឺហើយអញ្ចឹង insert into តារាងរបស់យើងឈ្មោះ links ដែលមាន s ខ្ញុំមើលចូលផ្ទៀងផ្ទាត់ links មាន s ជាងក្នុងនោះមាន column 3មាន id ដែលយើងអត់ចាំបាច់ទៅបញ្ចូលទៅនៃទៅវាទេវា auto increment long underscore link short underscore link អូខេអញ្ចឹង insert into links បើវងកញ្ចក់ long underscore link short underscore link values value ទី1 value ទី2 value ទី1គឺជា long link គឺ link value ទី2គឺ short គឺប៉ុណ្ណឹងយើងអាច check មើលថាបើសិនជាអូខេ result គឺវា function query នេះគឺយើង check result រួចបាត់ហើយបើសិនជាវា error គឺវា error ហើយអញ្ចឹងអត់មានបញ្ហាទេអញ្ចឹងបើសិនជាអូខេគឺយើង echo ហើយនេះទៀតយើងព្រោះ user ត្រូវការឃើញព្រោះអានេះបើសិនជា short នេះវានឹងចេញលក្ខណៈដូច random របៀបអញ្ចេះដូចជាប្រហែលតួអញ្ចឹងយើងបើយើង echo នៅ user គឺ user អត់ដឹងថាធ្វើម៉េចដែរយើងត្រូវ echo ជាលក្ខណៈជា full URL ឲ្យគេដែលគេអាចចុចបានអញ្ចឹង full URL យើងគឺត្រូវមានទម្រង់ចា localhost បើសិនមាន port ក៏មាន port អីហ្នឹងទៅហើយចាំមាញ់របៀប string មាញ់ហ្នឹងហើយអញ្ចឹងត្រូវ echo ទម្រង់អញ្ចឹងឲ្យគេអូខេអញ្ចឹងគឺយើងត្រូវចាប់ផ្ដើម construct អាហ្នឹងអូខេយើងដាក់short link ស្មើនឹងទី1យើងត្រូវផ្ដើម http ហើយយើងភ្ជាប់ជាមួយនឹង domain name ឬក៏ host name អញ្ចឹងយើងអាចយកអានឹងបានពី parameter built-in របស់ PHP មួយគឺ $_server ហើយ
value នៅក្នុង array ហ្នឹងគឺ host អញ្ចឹងអាហ្នឹងវាជា host name ចូលទៅហៅដូចជាថា website ហ្នឹងឈ្មោះ bit.ly.com អញ្ចឹង $_server http host ហ្នឹងគឺ bit.ly.com អក្សរហ្នឹងតែម្ដងអញ្ចឹងដូចករណីយើង http 0.28888ហ្នឹងយើងវានឹងចេញ http 0.288ហើយបើសិនជាយើង http local host ទៅវាចេញ local host ទៅមកអញ្ចឹងគឺយើងប្រើ parameter ហ្នឹងគឺវា flexible ទៅតាមយើង deploy វានៅនៅ server domain ឈ្មោះអីគឺវាទៅតាមហ្នឹងហើយមួយទៀតយើង add random string មកគឺហើយ string របស់យើងគឺ short អូខេគឺប៉ុណ្ណឹងអញ្ចឹងបើយើង echo វាមកយើង echo វានៅក្នុង a tag ដើម្បីឲ្យ user អាច click បានគេចង់ click គេអញ្ចឹង a tag ហ្នឹងគឺយើងដាក់ reference ទៅកាន់ short link text របស់វាក៏ short link ហ្នឹងដែរអូខេគេដូចជាប៉ុណ្ណឹងទេ we go to work អូខេអញ្ចឹងបើសិនជាយើង refresh page អញ្ចឹងឧទាហរណ៍ដូចមិញយើង website ដដែលហ្នឹងយើង copy វាយកមកដាក់នៅនេះ paste website ហ្នឹងវែងណាយើងចុច shorten វានឹង generate ជា link នេះឲ្យយើងប៉ុន្តែទៅអត់ត្រូវយើងត្រូវមាន slash មួយទៀតណាមិញយើងអត់បានដាក់ slash ឲ្យវាបន្ទាប់ពី http host នេះមកអញ្ចឹងយើងអាចដាក់ថែម slash មួយមកអូខេអញ្ចឹងគួរតែត្រូវហើយយើង paste shorten វាបាននេះមកអញ្ចឹងរឿងយើងបន្តទៀតគឺថានៅពេលដែលគេចុចអាហ្នឹងយើងត្រូវតែបើក page នេះឲ្យគេវិញជាងបើក page index.php ដែរហ្នឹងហើយគឺអត់កើតទេណាហើយឥឡូវបើសិនជាមើលនៅក្នុង database គឺយើងមានទិន្នន័យ2ហើយតែយើងចុច2ដងមិញអញ្ចឹងយើងមាន full link របស់វាហ្នឹងជាមួយនឹង short link short កតុយខាងចុងហ្នឹងតិចហ្នឹងអញ្ចឹងគឺរឿងបន្ទាប់ដែលត្រូវធ្វើគឺត្រូវចាប់ចុងនេះហើយមក compare ជាមួយនឹង database ក្នុងតារាងនេះដើម្បីយក link វែងនេះហើយ redirect គេទៅនោះអញ្ចឹងអាហ្នឹងក៏មិនពិបាកដែរអញ្ចឹងយើងមើលរឿងយើងបន្ទាប់គឺចាប់នេះចាប់ត្រង់កន្លែងនេះត្រូវធ្វើមិនអូខេអញ្ចឹងត្រង់កន្លែងចាប់ហ្នឹងគឺយើងត្រូវទៅ save វានៅខាងលើនេះមកដើម្បីស្រួលយើង redirect អីហើយកុំឲ្យវា display អានេះចូលទៅ output buffer ពេលយើង redirect វាធ្វើមានបញ្ហាអូខេអញ្ចឹងរឿងទី1ដើម្បីចាប់ URL យើងមើលថានៅពេលដែលគេចូលហ្នឹងគឺវានឹង call ទៅ index.php file នេះនឹង call ទៅដែរប៉ុន្តែយើងអាច access ទៅកាន់ URL នេះបានយើងប្រើ parameter $_server ទៅដែរហ្នឹងហើយអញ្ចឹង URI ស្មើនឹង$_server នៃ request URI request URI request URI គឺជាកតុយបន្ទាប់ពី host មកអញ្ចឹងដូចជា host គឺនេះ local host អានេះ protocol HTTP ហើយបន្ទាប់ពី protocol វាមាន.2// ហើយបន្ទាប់មកវាមាន domain គឺឬក៏ host name ហ្នឹងគឺ local host .288ក្នុងឧទាហរណ៍យើងហើយបន្ទាប់ពីហ្នឹងមកគឺជា request URI ឯង request URI គឺបន្ទាប់ពី /មក /ypma ហ្នឹងគឺជា request URI អូខេអញ្ចឹងយើងអាច check មើលបានថាបើសិនជា if okay
ទី1គឺ request URI វានឹងមកជាមួយនឹង slash នេះដែរអញ្ចឹងយើងកាត់ slash នឹងចោលសិនទៅអញ្ចឹងបើសិនជា str length នៃ URI វាធំជាង0កាត់អា slash នឹងចោលមួយទៅអញ្ចឹងគឺ URI ស្មើនឹង substring ជា function មួយដែលយើងប្រើដើម្បីកាត់ string អញ្ចឹងយើងចង់ឲ្យវាកាត់យកពី index ទី1ទៅ index ទី0គឺនេះនឹងយើងសម័យថាចេះបើសិនជាវាចេញមកចេះហើយយើងចង់នេះ index ទី0 index ទី1 index ទី2 ទី3 ទី4យើងចង់កាត់នេះចោលអញ្ចឹងបានថា abfe នេះអញ្ចឹងយើងប្រើ function substring ឲ្យវា substring ឲ្យវាកាត់ string ចាប់ពីទី1មកអញ្ចឹងវានឹងបាន abfe មកវាបាត់អានេះហើយហ្នឹងគឺយើងគោលម្ដងចង់ធ្វើអញ្ចឹងឯងអូខេតោះមកទៀតយើងអាច check មើលថាបើសិនជាstr length នៃ URI ហ្នឹងបន្ទាប់ពីកាត់ឬមិនកាត់ហើយហ្នឹងវានៅតែធំជាង0ទៀតមានន័យថាពេលហ្នឹងគឺមាន request ដែលមាន slash ហ្នឹងមកពួកយើងធ្វើអញ្ចឹងគឺដោយសារតែវាអាចមានពីរករណីដែល user គាត់ request មកទៅ HTTP ទៅទេអញ្ចឹងប៉ុណ្ណឹងទេគឺយើងអត់ត្រូវការធ្វើការងារ request database ដើម្បី compare link full អីទេអត់មានទេតែករណីមួយទៀតគឺ user វាយអញ្ចឹងពេញអញ្ចឹងមកអញ្ចឹងគឺយើងត្រូវទៅយក4កាត់អក្សរ4ហ្នឹងយកទៅ compare នៅក្នុងតារាងនៃ database ហ្នឹងដើម្បីរក full link ដើម្បី redirect គេទៅ link នោះអូខេអញ្ចឹងទីនេះគឺពេលដែលយើងបានអានឹងហើយអានឹងគឺជាស្អីដែល UI ហ្នឹងគឺអីដែលយើងត្រូវទៅ query នៅ database UI ហ្នឹងគឺស្មើជាមួយនឹង short ដែលនេះយើង random string នៃ generate ហ្នឹងមកអញ្ចឹងគឺមិនមានអីទេគ្រាន់តែយើង call ទៅកាន់ function query ហ្នឹងទៀតទេអញ្ចឹង select from links where short link ស្មើនឹងcomplete single quote នៅនេះផង string នៅក្នុង MySQL គឺយើងត្រូវដាក់ single quote ឲ្យវា UI អូខេចឹងករណីគឺវាមាន2ទី1លទ្ធផលត្រឡប់មកវិញមានលទ្ធផលមានទិន្នន័យទី2គឺមកអត់មានទិន្នន័យទេចឹងយើងអាច check មើលថាបើសិនជា result ហ្នឹងខុសពី false ហើយ MySQLi name rows នៃ result ធំជាង0ទៀតឬក៏ស្មើ1វាដល់ស្មើ1ទេបើសិនវាធំជាង0គឺវាស្មើ1មានតែពេលហ្នឹងមានទិន្នន័យត្រឡប់មកវិញមានទិន្នន័យត្រឡប់មកវិញមានតែយើងរកឃើញ full link នៅ long link នៅក្នុង database ហើយអញ្ចឹងយើងអាចចាប់ផ្ដើមទាញ fetch row វាមក MySQLi fetch sock នៃ result យើងបាន row តមក long link របស់យើងគឺស្មើនឹង row នៃ long underscore link យើង long underscore link ហ្នឹងគឺជាឈ្មោះ column ដែលនៅក្នុង database របស់យើង long underscore link របស់យើងដាក់ឈ្មោះផ្សេងថងកន្លែងហ្នឹងគឺត្រូវផ្សេងដែរអាស្រ័យទៅលើឈ្មោះ column អានេះគឺឈ្មោះ parameter ផ្សេងយើង define ខ្លួនឯងទេអញ្ចឹងពេលបានហ្នឹងហើយมันមានអីទេគាត់ថា header វាទៅ location នៃអូខេនេះខ្ញុំដាក់ double quote វិញដើម្បីឲ្យយើងអាចប្រើអញ្ញត្តិនៅក្នុងនេះបាន long underscore link អូខេប៉ុណ្ណឹងនេះយើងមកយើងតេស្តវាមើលយើងចុចលើនេះយើងបើកនៅ new tab ចឹងណាចា new tab បើសិនជានៅចាំពីមុនគឺវាបើក page index តែឥឡូវអត់ឲ្យវា load មក page នេះអញ្ចឹងតែយើងធ្វើបានអូខេត្រូវមានតែប៉ុណ្ណឹងអញ្ចឹងឧទាហរណ៍ថាខ្ញុំមាន page ផ្សេងមួយទៀតចុះទៅថា page អីគេទៅថា
24ហើយបើកមើលណាទិញអីទិញ condo អីហ្នឹងណា link នេះវាវែងអញ្ចឹងយើងចង់នេះវាកាត់វាខ្លី copy យើងដាក់នៅនេះ paste shorten ទៅវាបាន link ថ្មីហើយអញ្ចឹងបើសិនយើងចូល link ថ្មីនេះមកនេះវាមកនឹងដែរអញ្ចឹងគឺយើងធ្វើប៉ុណ្ណឹងគឺបានសម្រេចអូខេណាគឺអស់ហើយប៉ុណ្ណឹងគឺមានតែប៉ុណ្ណឹងឯងហ្នឹងយើងរឿងនៅសេសសល់ទៀតគឺគ្រាន់តែធ្វើម៉េច style វាឲ្យស្អាតមកហើយព្រោះមើល bit.ly.com អីគេនេះរបៀបអញ្ចឹងច្រើនតាពួកហ្នឹងច្រើនតែយកtext box មកដាក់នៅកណ្ដាលហើយមានប៊ូតុងនៅហ្នឹងចុចទៅវា load result នៅខាងក្រោមអញ្ចឹងណាអញ្ចឹងយើងអាចធ្វើហ្នឹងធ្វើ CSS តាមហ្នឹងទៅ